ឲ្យបងប្អូននេះស្បៃថាទឿដែរខ្ញុំថតថ្ងៃមុននេះឥឡូវបានធំធំប៉ុណ្ណាចិត្តបានប្រមូលផលហើយអាខាងនោះគាត់ប្រមូលផលលក់បណ្ដាបណ្ដាហើយណាតែលក់បានថោកពេកតែញ៉ាញ់នឹងបានមួយគីឡូតែ1000គាត់ពុំតែស្រោចទឹកហើយគាត់សាប ឡាយទៀតហើយគាត់សាបគួនស្បៃគួនអីទេរោងគាត់ទំសាបថ្មីទៀតគាត់តែពីអ្នកប្តីប្រពន្ធនេះប្តីប៉ុណ្ណេះចានេះសាបអីគេកូនអីគេចាផាត់ណាអូអីគាត់សាបកូនខាត់ណាមករោងនេះដេញគាត់ក៏រំដេញលក់គាត់ទៅគាត់ថាគាត់ធ្វើដាំបន្លែគាត់បានផលលឿនជាងធ្វើដីទូចតែបានផលស្មើនឹងគេធ្វើស្រែដីធំៗរាប់ហិកតាក្នុងមួយឆ្នាំ